មិន មិនតអូន សុំជួយគាត់មកចៃ យកទៅអី អេយកមកកុំនិយាយច្រើនមិន មិនទៅមិនទៅ គេបាញ់លុយយកអាជីនីអូននេះ យកអាហ្នឹង ចា អូយឲ្យប្រញាប់អញ្ចឹងហ្មង អេមិនប្រញាប់មិនកាបើដាច់ស្តុករហូតនេះចែ អូយធ្វើម៉េចបើជំនាញលក់ដាច់ដាក់អស់ដាក់អស់អញ្ចឹងចំនួនមានកំណត់ណាសម្រាប់បងបងចង់បានចេននីអូចាក្រុមហ៊ុន GTR អូចូលស្តុកគ្រប់ពណ៌ហ្មងចែ ចូលគ្រប់ពណ៌ពណ៌ជំនាញជីក៏មានចាពណ៌សក៏បានពណ៌ប្រផេះក៏មានពណ៌ខ្មៅក៏មានក ក់សិនបានទេច កក់សិនបានកក់សិនក៏បានមកមើលម៉ូតូទិញឥឡូវក៏បានដែរ ចង់បាយដូរបានទេ វាយដូរបានសម្រាប់បងបងដែលមានម៉ូតូចាស់ចាស់ចង់វាយដូរអាចមកវាយដូរបាន ចាបើទិញលុយសុទ្ធហ្នឹងយកឯកសារខ្លះ ទិញលុយសឹកកាន់អត្តសញ្ញាណប័ណ្ណមួយកផ្លាក់លេខយកទៅជិះភ្លាមហ្មង ដាក់ខែទិញបានទេចែ នៅខែទិញបានចាយផ្ញើតាមឡានតាមរយៈបន្ថែមក៏បាន CNT ឲ្យក៏បានដែរ ជួយចង់បានធ្វើម៉េចទៀតទៅ ចង់បាន ចា ចង់បានដឹងធ្វើម៉េចទេ អត់ដឹងអមភ្លេចបាត់ហើយ អូយតាក់តងមកលេខ Telegram ជំរាបដាក់នៅលើ comment ក៏បានក្រោម comment ក៏បាន ធ្វើការរាល់ថ្ងៃដែរ ធ្វើការចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃទិនបើកចាប់ពីម៉ោង7ព្រឹករហូតដល់ម៉ោង8យប់អូន សុំតាំងហាងមួយម៉េច ទីតាំងហាងលក់ម៉ូតូរ៉ាចាហេនៅភ្នំពេញនៅនឹងស្តុបសាលាហ៊ានប្រេយូកុនហលលេខ152លេខផ្លូវ274ផ្នែកយហោរ៉ាចាហេចង់បានកុំភ្លេចជាមួយនឹងហាងលក់ម៉ូតូរ៉ាចាហេណា។